ចាជម្រាបសួរបងប្អូនប្រិមិត្តសិស្សានុសិស្សទាំងអស់ដែលចូលមកទស្សនាវីដេអូមួយនេះចាថ្ងៃនេះខ្ញុំបានរៀបចំនៅរឿងមួយទៀតដែលរឿងនេះផងដែរគឺបានបញ្ចូលក្នុងកម្មវិធីសិក្សាសម្រាប់បងប្អូនសិស្សថ្នាក់បឋមភូមិក៏ដូចជាទុតិយភូមិចាតន្ទឹមនេះដែរដើម្បីជាជំនួយដល់ការសិក្សារបស់បងប្អូនខ្ញុំបានរៀបចំវីដេអូខ្លីមួយទាក់ទងទៅនឹងការសង្ខេបរឿងដូចយតដែលយើងដឹងហើយថារឿងដូចយតនេះគឺជាស្នាដៃនិពន្ធរបស់លោកទីជីហួតដែលលោកនិពន្ធនៅថ្ងៃទី28ខែធ្នូឆ្នាំ1983រឿងនេះផងដែរគឺលោកបានតាក់តែងជាទម្រង់អត្ថបទខោនភាសាដែលចែកចេញជា18ឆាកចានេះគឺជាក្របសភៅចាហើយនៅក្នុងរឿងនេះទាសោតក៏មាននៅទូអង្គសំខាន់សំខាន់ជាច្រើនដែលបងប្អូនគួរតែស្វែងយល់មុននឹងយើងចាប់ផ្ដើមស្ដាប់នៅអត្ថបទសង្ខេបរបស់អ្នកគ្រូបន្តិចទៀតនេះចាអញ្ចឹងតើនៅក្នុងរឿងនេះមានតួអង្គសំខាន់សំខាន់អ្វីខ្លះអញ្ចឹងតួអង្គនឹងមុខងារអញ្ចឹងទី1គឺតួអង្គតេជោមាសតេជោមាសគឺជាស្វាមីរបស់ជំទាវស្រែដែលមានងារជាតេជោបរមរាជត្រួតខេត្តកំពង់ស្វាយហើយតេជោយ៉តគឺជាអ្នកណាតេជោយ៉តគឺជាសិស្សតេជោមាសដែលមានងារជាតេជោត្រួតខេត្តកំពង់ស្វាយពេលដែលតេជោមាសស្លាប់ទៅអញ្ចឹងនៅពេលដែលតេជោមាសស្លាប់ទៅតេជោយ៉តគឺទទួលការងារត្រួតនៅខេត្តកំពង់ស្វាយបន្តពីគ្រូរបស់ខ្លួនរីឯជំទាវស្រែនជំទាវស្រែនគឺជាភរិយារបស់តេជោមាសជាស្រីដែលមានល្បិចឆ្នើមអាចចាប់ស្ដេចសម្ដែងក្បត់ជាតិយកទៅកាត់ទោសបានចារីឯប្រជាជាតិសិស្ដាគឺជាមហាក្សត្រខ្មែរគង់នៅក្រុងដងមានជ័យរីឯអ្នកម្នាងនោះអ្នកម្នាងនោះគឺជាបងស្រីមើលចៃចង្រៈនិងជាអ្នកម្នាងរបស់ព្រះចៅជ័យចេស្ដាហើយព្រះបាទចៅជ័យស្ដានឹងសពព្រះរាជហតីអ្នកម្នាងនោះជាងគេទៀតស្រីសម្រាយស្រីសម្រាយជាអ្នកណាស្រីសម្រាយគឺជាមេបាបោបំរុងដំឡើងរាជពីព្រះចៅជ័យចេស្ដានឹងតែម្ដងរីឯទី7អង្ញាពិភាអង្ញាពិភាគឺជាមន្ត្រីជំនិតរបស់ស្រីសម្រាយទី8អង្ញាប្រស្រីទ្វារប្រាសាទ10គឺជាអ្នកបម្រើការងារជាមួយនឹងតេជោមាសហើយនឹងតេជោយ៉តហើយក៏មានបត្រីគឺនាងម៉ៃរីឯនាងម៉ៃគឺជាបត្រីអង្ញាប្រស្រីទ្វារប្រាសាទ10និងជាអ្នកតាមស្រឡាញ់តេជោយ៉តតែមិនបានសម្រាយទេពីព្រោះយ៉តមានចិត្តសម្រាយស្រឡាញ់ទៅលើជំទាវស្រែងវិញហើយចុងក្រោយបានក្លាយទៅជាប្អូនធម៌របស់តេជោយ៉តវិញរីឯនេះឈិតនេះឈិតជាណាវិចិត្រគឺជាឆ្លៃសកសៀមនិងជាមេបាបោប្រចាំប្រជាខ្មែររីឯមើនចៃចង្រៈមើនចៃចង្រៈគឺជាប្អូនអ្នកមានងូប្រចាំតេជោយ៉តហើយត្រូវតេជោយ៉តយកទៅសម្បត្តិចោលហើយក៏មានតួអង្គផ្សេងផ្សេងជាច្រើនទៀតដូចជានីកៅនីតយនីតិនជាដើមចាអញ្ចឹងនេះតកតងទៅនឹងតួអង្គសំខាន់សំខាន់ដែលមាននៅក្នុងរឿងតេជោយ៉តដូច្នេះដើម្បីកុំឲ្យខាតពេលវេលាបងយូសូមរងចាំការស្ដាប់ការសង្ខេបរឿងរបស់អ្នកគ្រូទាំងអស់គ្នាណាគូណាចំណុចទី1គេរៀបរាប់អំពីឈ្មោះមាសមាសគឺជាអង្គការដែលចូលបរមរាជហើយគ្រប់គ្រងដែនកំពង់ស្វាយហើយលោកមានភរិយាមួយដែលមានឈ្មោះថាស្រែនដែលមានងារជាជំទាវដែរហើយមានសិស្សចំណិតម្នាក់ឈ្មោះយ៉តហើយគឺតែងតែទៅសមរភូមិប្រយុទ្ធជាមួយនឹងលោកជីនិចគ្រប់ទីកន្លែងហើយស្រាប់គ្នានោះដែរគឺគេនិយាយថាមានរាជម្នាក់ឈ្មោះសំនៅក្រាំងសម្ដែងខេត្តបរិបូរណ៍នោះបានទៅសិក្សាគុណវិជ្ជានៅភ្នំទុកមាសខេត្តកំពង់ស្វាយហើយលោកចេះចាប់ខ្លាំងពូកែបានតាំងខ្លួនឯងជាព្រះស្ដេចព្រះសម្ដែងរាជាធិរាជចាអញ្ចឹងព្រះស្ដេចសម្ដែងស្រីសម្ដែងហ្នឹងឈ្មោះដើមគឺឈ្មោះសំហើយកូនជារាជកូនរៀននៅក្រាំងសម្ដែងទេប៉ុន្តែនៅពេលដែលរៀនវិជ្ជាបានហើយជ្រៅជ្រះហើយហើយហ្នឹងបានតាំងខ្លួនឯងថាជាព្រះសម្ដែងរាជាធិរាជវិញហើយរៀបចំដែនដីនៅកំពង់ហៅកំពង់ឆ្នាំងហ្នឹងដែលដាក់ថាជារាជធានីនិងដាក់ឈ្មោះថាបន្ទាយនគរហើយបង្កប់ឲ្យគេហៅថាបន្ទាយនគរទៀតមិនត្រឹមតែប៉ុណ្ណោះស្ដេចសម្ដែងនេះហើយគឺជាមេបាបោធ្វើបាបទុកបុកម្នេញនឹងហើយតែធ្វើឲ្យតែចូលមាននឹងយត់ហ្នឹងគឺត្រូវរៀបចំខ្លួនដើម្បីចេញទៅបង្ក្រាបស្ដេចសម្ដែងហ្នឹងដោយយកតែកងទ័ពសេះតាមការក្រុងទុកទេពីព្រោះខ្លួនបានសម្អាងថាខ្លួននឹងមានទ័ពជំនួយមកក្នុងការកម្ចាត់ស្ដេចសម្ដែងហ្នឹងនៅពេលដែលចេញទៅច្បាំងហ្នឹងស្រាប់តែជំទាវស្រែដែលជាប្រពន្ធហ្នឹងមកប្រាប់ហើយក៏ប្រាប់ថាខ្លួនបានរៀបចំតាមសង្កើហើយហើយក៏ជូនពរប្តីនឹងជូនពរប្តីនឹងឲ្យទៅធ្វើសង្គ្រាមបានជោគជ័យមិនត្រឹមតែប៉ុណ្ណោះហ្នឹងជំទាវស្រែហ្នឹងក៏បានប្រាំផ្ញើនៅចូលយថាឲ្យជួយមើលសាមីរបស់ខ្លួនផងនេះគឺជាខ្លឹមសារនៃឆាកទី1អញ្ចឹងនៅពេលដែលចេញច្បាំងហើយនោះគេនិយាយពីស្ដេចសម្ដែងវិញម្ដងនៅឆាកទី2នោះគឺស្ដេចសម្ដែងហ្នឹងគឺបជាអង្គញាពិភានឹងតរិញជាស្បៀងហើយនឹងគេពោសឹកមកដែលប្រាប់របិចគេថាស្ដេចសម្ដែងហ្នឹងចេះមុនហើយទឹកភ្លៀង
Hai prab tha praman khai tiet nang nang laom poat veang robos bichai chai sda neu krong dong hai dambei dam dam yok ri sambat mao hai mon trom tae panoh nang oknya piphie nang ban prab tha chom mies nang yot nang leuk tom mo vie pite khluon hai tae sai samrai at khlaj hai pu sai samrai dang tha ngai mon nang kot man chap phneak ngie nom sambot teu prab chai mueang kok sai nang chai mueang kapong hai dambei som toat chumnuoy nong trou ban sai samrai nang chap bat ta hai ຈັ່ງ គាត់ ອັດ ຄ្លອບ ຄ្លາຍ ເຫຍ ປູ ອີ່ ໄດ້ໂຈມມີນັງໂຈຍອດ ຢູ່ ຕອບ ໂຕ ຕາ 200 ເຫຍ ອັນຈັ່ງ ຕິດ ຈ້າ ຕິດ ຈຶ່ງ ຕອບ ສະຕຣຶກ ຫັ້ນ ອັນຈັ່ງ ໄດ້ ຖືເອົາ ໄສ້ ສໍາຣາຍ ນັ້ນ ມັນ ຄ្លາຍ ແຕ່ ມດອງ ຈ້າ ອັນຈັ່ງ ໂຈດ ອໍ ບໍ່ຕ້ອງ ມາຕິດ ນຶເປດແດ່ຕດອນນັງຫາຍໂຈດອໍຊາຕິ 3 ຫາຍຍອດ ກໍ ຈໍາຫຼາຍ ຈິດ ກໍ ຖ້າ ຫາຍ ມັນ ກອງ ຕອບ ມືອງ ຕັ້ງ 2 ນັ້ນ ອຂຶ້ນ ມາ ອັນຈັ່ງ ຫັດ ອີ່ ບາດ ອັນຈັ່ງ ປຶ້ ກໍ ຢ່າງ ໝິດ ປຸກ ສ្រັບ ຕາ ກຶດ ນັ້ນ ກໍ ກະ ຖ້າ ອູ້ ພັນ ກາ ຄູນ ລະເລຍ ອໍ ໃຫ້ Slap the pen, slice some rhino, go look, top we mum grab top with Joe me. Back shut side off, I go to Joe me, and John Uncle Rick Rocket Clone. Tie throws slice some rhino to tam, don't it up, num. Penu the Joe me and slice some rhino, but you can hear as a high. How is slice some rhino, wrong chats, some lap at Joe me tin. Tie throws yard and load the cup wrong, hide a black crook clone chick mail. Penu bananta oh. Stop a side out and uncle mandale. Tie the Joe Minung, no pay that bejut to moon and size and rhino, good truck and up die, catasin had to moon about size and rider on bushy to moon teat. Cha, generally pay that Joe Mir, chan size and rye high, the Joe Mir cut toga. Dodge had the moon cut toga and clang. Proberam pica, people they cheat. High now moody size and rhino, good and with your good clanger. High to Babjiri, man rain, keep man a can keep poor sucker crook grain. To our pitcher for run, man mean pavily, crook crong cut for size and car, good as on the stock seat. Mentrum type and nonum, size and rhino, good and ta clonum, van nitid. Ban we look on top low, high con top with Joe me, high bomb wrong, we look wrong, long chip that put at Joe Minung, meet her, Mons by Cherry. The pay die, dung them nung, nung, chung till silent, man soon on the Joe me, soon on some my. Got a Joe me to bong, but I'm oh nine by some chunk, dung, eh, room, nung, ah. Van tied until silent, that the chase suit, the Joe me trump, ban, could practice for a year, wing, eh? Got barama, room, tuck dying. Pay with the coach until silent, prata, come barama, eh? Ning nung tinea chuan, tinea chuan, the Joe Mikron kakam just size and briny. The I'll unsub prop later. The pay how retold, the wet tea pram no slap at the tour of nung ta. Jim Til sign, man lay let him win a church, Joe Mihai. How man my bacom or ball training and tell look of what no sack upon how, upon chinang, look upon chinang, eh? Chat upon chinang, way I lay like upon Tom, upon swag, did I? The pain junk that dung room, junk prim size and briny, man so on yap appear. Ông nhà phía trái phim hai cái thằng cọt pin chật nâng ở chùm tiêu sài nè, bố chùm tiêu sài nâng cứ chia mà nô đài miền sầm rác rác át hay miền ở dụng phành bảy chân mấy hai miền miền cầu tiệt cả để cả nâng, rồi tới co mà ở mà hạt lạc bạc kế nâng mang chùm nghiệp tiêu sài sầm rái thằng mấy, chùm tiêu sài nâng á luộc bọt bò ao bò toạt bò để chôm mía nằm lại thay thay nè, tai bật luộc ao bò để chân sài sầm rái vẫn cứ nằm lại thảo, chân sài sầm rái là tập pin chật tiệt à. Chang ban chum tieu srai nung a chang sai samrai nung ko ban bichi ai kon tuop nung ko kong tuop nung ko ko ok nya piphia hai nung ni nung oi te serb suor mnung hai ko yo vathu mien amlai muoy chumnuon teu chun chum tieu srai da khluon tha khluon teu ayu 42 anchang sak sam nung chum tieu srai ayu 28 a khvie bara sam doy mien te khluon ne sam dok hai da pe anchang teu ta ma tiet Kênh giấy tha đó cha thì mỗi kênh giấy pi chấm tiêu sai còn coi chụp chân mình ấy à coi chụp chân tại mình ấy chụp cật chân tới xếp ta miền này bảo ra sấy cái thằng và hai chị nực lồng cha hai ta đắng rồi tới chấm tiêu sai thảm mày lực nực ở châu mi hay phụ ấy phụ cây đằng pi này nắng đun nực cho sầm rong cái này cho mình bay bạc nè chân co chấm tiêu phụ này bảo ra sấy nắng co triềng hai bảo tới co giấy tha chấm tiêu sas a tại mình cô nà bay bạc vào mày chẳng anh á hai cặp bông tả cật tần nắng sáp tả pe nước miền này bảo ra pro nắng mai chấm riệp lô chúng tiêu rương ca lụt đồng nộp xa nó thả lụt đạch nha hai miên mà lụt đạch thắng nha hai bộ tử hiên ở bao chùm sạch xâm rái nó mô tình được bao đọc bó xong tập ở xong tập tẹt tiệt hai đợt bê rơi tới có miên một trầy một bì một tê mũi xong chuộp chăng ta lô chúng tiêu ở chuộp thế chăng chúng tiêu sạch prom chuộp prom chuộp hai cơ xâm rái ca cô xong chú mô nhìn tiêu tới ở nhà bì phê bàn chuộp hai nâng có anh dễ bị uất lòng bì sạch xâm rái để miên bì chiêu con khám bật cài hai cơ Nhay em pay tha sài sầm rai nung ka pinch it lo chum tiêu dai. Hai ka mong hai nung bridge a drop dai sài sầm rai nung ban yo ma ao chum tiêu nung. Jung pipi bako chun chum tiêu sài hai chum tiêu sài thua chip pinch it.
Hai có tháng sai năng được riêng trăm chấm này chấm nóc chuông sai sầm rái đảm bây giờ tì cọp chặt hai con mình đang tha cua thổi vào mấy tía đây đó tới cả tha nô ở nhà bây tháng sai sầm rái đang pin chặt chấm tiêu càng là khăng này đó về rồi tới co chấm tiêu sái cái tháng nơi bảo mãn ngày tiền năng nơi ngày tì bẩm bảy đâu cầm bọc năng tới chỉ ngày điểm cô ca không mua vậy chẳng tới chẳng ao ở nhà bảo phiền năng anh chơi sai sầm rái ở một chỗ rùm phong đảm bây ai po chạy đó cũng xong mấy phải gì thằng mấy hái mình trâm tai bẩn nó năng ai ban chỗ rùm thì một cô ca đang tiền đó về rồi chẳng ông nhà bảo thắng sai sầm rái đang giềng máu ở ngày nè chẳng ngày mình cô ca còn một đó nhiều còn mà chơi rôm nhàng chơi hơn sai sầm rái nó vô sân á còn chơi rôm đài chẳng sai sầm rái còn tôi khơi sầm rái chấm tiêu sai liếm cứ pin chất ple tại một đò hai pin chất tiếng ca rep chăm chấm lấy chấm nóc à ha sao ông khnó khnó cái tháp bẩn đất mình tên thu ai sai sầm rái nó cần từ lùng sành tiêu hai cơ bản sao là phía thác luôn sầm sành chấm tiêu chẳng tới chấm tiêu tha luôn cả pin chất chẳng này hai đã pe rồi tới cần từ lùng cần từ khăng tới cơ chấm tiêu nó cả rep chăm cả lại bẩn đất hai cơ bản ai sai sầm rái nó phát xa sờ vâng rồi thôi đó sờ vâng chuột chẳng tới bộ pro pro rồi đó nó có sờ vâng đây hai tham đại sai sầm sa đại sai sầm rái phát nó cứ miên tham đầm chẳng được pe đại bộ pro rồi khang sai sầm rái sờ vâng chuột có hai đứa chôm miên đường giọt nó có lõm quạt chập sai sầm rái từ hai mình tham tại phần nó bộ tiền nó coi vô từ cặp tôi nữ đi chụp việc đồng kê vậy pi nịt tân vĩnh co nịt tân đại chi thể hiện sai sầm rái vĩnh hai năng nịt toi đại chi thể hiện là bảo đại châu mỹ năng co kê tặng pi năng cầu rob an khi tại đại sa tài nịt tân năng cơ sa đập hiệp thác luôn co mà men trong từ thưa chi ở thể hiện ao đại châu sai sầm rái đai phần tai chỉ cả bằng com chẳng mình tân một bàn chẳng tới co đại châu gió ở đây xâm tới gió năng cọp đào là cá ao nịt tân năng mà châu thưa ca chỉ một luôn chẳng cho đo và to mà tiền nó pe đài pe đã chụp chơi hai nắng chấm tiêu sai nắng co để dây lên cho buổi nắng sao mây chắc nào bị đá còn dây tháng ngày nắng co đừng chắc nào thay tục chia chấm nón đai ở giọt phú có đăng tha con sai để bọn nhà prum sai phía sát đập nắng cứ lùi sàn giọt đó rồi tới co xua để cho mi tha mà giấy rương ở này rương ở sai sầm rài nó có cờ để cho mi cả tháng phải chạy chết đá bằng cắt tô sai sầm rài hai ព្រោះ សំ ហើយ នឹង តោស ស្រ័យ សម្រាប់ នេះ ដែល ធ្វើ បាប ប្រជា រាស្រ្ត ហើយ មិន ត្រឹម តែ ប៉ុណ្ណោះ គឺ លោប លន់ ទៀត អញ្ចឹង ដូច ជោ មាស ហ្នឹង ក៏ សរសើរ អំពី ប្រពន្ធ របស់ ខ្លួន ណា ថា អូន ឯង មិន មែន ជា ប្រពន្ធ ម្នាក់ ដែល ល្អ សម្រាប់ គ្រួសារ ឯង ហើយ មិន មែន ជា នារី ដែល ម្នាក់ ដែល គ្រប់ លក្ខណៈ សម្រាប់ តែ គ្រួសារ យើង ឯង ប៉ុន្តែ អូន ឯង គឺ ជា កម្ពុជា ស្ត្រី ដែល មាន បញ្ញា ហើយ មាន ភាព ក្លាហាន ហ៊ាន សម្រាប់ ពួក ក្បត់ ជា ទៀត អញ្ចឹង បង មិន សរសើរ អូន មិន បាន ទេ អញ្ចឹង គេ និយាយ គ្នា ហើយ គេ ប្លែង គ្នា គេ ប្លែង គ្នា ឯង ហ្នឹង ស្រាប់ តែ ជំទាវ ស្រ័យ ហ្នឹង យក មជុល ហ្នឹង ធ្វើ ចលោ chắc đầy chắc lơ trung đầy xếp tầm liếp xếp tầm cho mình nó phê tầng mốc xe lấy xlang tầm đó hả chư chục chập chư chá con chế mà chúm tiêu sáng phơi yếu cả xe cái chùi chùi bà đầy phong chùi bà đầy hả ai rút cổ bèm chùi tại cho mình có tha khuẩn tham bạch tê bà phụ ấy ạ ạch mình nè nạp chị bà bà này chẳng tới có quạt hào có gió châu má tha xu tha lục rục gạt ấy tới có để cho mình bạp thắng lục rục gạt ấy tê hay gió phật phơi yàng khlang có ai kê tổ rô có tay để cho mình là tạ khuẩn tiền hai đã bê chẳng hai quạt có để bê phim phim nó hái có giót có đại tên ở giót có tên là đại giót ở nắng phù để cho mía mình ăn nhạt ở giót tên này hai có để cho mía nó có xua từ giót hà luôn đây cho mối quan mà dạ bê chứ ni mạch đài chẳng có giót phép hà cổ bê với lý cứ để cho mía mình con được luôn à vì phụ ấy mía nè nà kê đại ai đồng lại giót ấy mía tại để cho mía hê tụ bây chứ giót ăn chia chân chi phê tạch cả đời có bia có bông đại cái đói đa sát đại này anh cái đói hai cái hai thằng con phun cái đói phần tai miên tai châu mi hôm nay cốt đại mình bay chạy vào nặng nằm bằng bụi sa hai ban bằng hạt bằng riêng giọt nắng ai khai chỉ mình đúng mối đại miên chỉ biết đăng thành tiền đòi chẳng tới cò giọt hà lục rù cùng đại làm chuyện pê cùng ai lục rù nắng cốt hạt tới cò yêu lục tham mình tê qua thời tình giấy bị phụ quan đang chết sạp ấy cái số tham mưu hạt ấy có phép tha chạm bàn ấy các bạn hai tầm ngôn đã sẽ xem lại đào khlu nắng xin hai tầm ngôn nắng có tha bớt sân bầm lúc thỏa mà đá hai chết sạp nơi cả lại ngay bên tay đã xa quạt nắng ai trom bàn dạ bê và màn khai hai mình ai mình đã nạp chị ba bà này xin hiệt mà hai tầm ngôn nắng cực lăng à đó bê chẳng tới có chỗ mình nắng có bài bà đàm hào hào chẳng tới có hai ông nhà prum say thuyền bờ sạt đập máu đầm bay dưới chân mai mối phía từ bè chạy chạy chết đà chỉ bờ toàn
ដោយនៅក្នុងនោះគឺគាត់ប្រាប់ថាគាត់អំពកលតំណែងជាអ្នកគ្រប់គ្រងនៅដែនដីកំពង់ស្វាយហ្នឹងឲ្យតយតិសិស្សពីព្រោះមានតយតទេអាចគ្រប់គ្រងបានដល់រួចទៅក៏សរសេរយុទ្ធថ្មីទៅពីព្រោះអីយតហ្នឹងហើយគឺជាអ្នកចេះចាំវិជ្ជាគ្រប់យ៉ាងដែលគាត់បានបង្រៀនទៅមិនត្រឹមតែប៉ុណ្ណោះហ្នឹងក៏លោកគ្រូហ្នឹងបានផ្ដាំផ្ញើយតថាទោះយ៉ាងណាក៏ដោយត្រូវចាំថាត្រូវចេះពលិកម្មគ្រប់បែបយ៉ាងដើម្បីជាតិហើយមិនបំរើបកគោម្នាក់ទោះជាស្រែស្ដេចផែនដីក៏ដោយត្រូវតែបំរើជាតិមាតុភូមិហើយត្រូវហ៊ានប្រឆាំងនៅអំពើអយុត្តិធម៌ទៅទៀតពីព្រោះអីបើសិនបើជាអំពើទាំងឡាយណាដែលធ្វើឲ្យជាតិអន្តរាយគឺត្រូវតែប្រឆាំងដល់អញ្ចឹងទៅក៏ប្រដែប្រដំហើយអីហើយក៏ទៅចូលមាសហ្នឹងក៏បាត់បង់ជីវិតទៅអញ្ចឹងទៅចូលមាសបានស្លាប់ហើយទៅចូលមាសបានស្លាប់ទៅគេនិយាយចូលដល់បន្ទាប់មកទៀតគឺគេនិយាយពីនឹងម៉ៃការងារទាំងអស់គឺត្រាក់យោតែគេនិយាយរឿងម៉ៃម្ដងម៉ៃគឺចូលដល់វ័យ18ឆ្នាំហើយហើយនាងម៉ៃហ្នឹងគឺលួចស្រឡាញ់យោតខ្លាំងណាស់ប៉ុន្តែយោតអត់ព្រមស្រឡាញ់ទេអញ្ចឹងនាងម៉ៃហ្នឹងក៏ប្រាប់ទៅអ្នកបម្រើខ្លួនហើយក៏បានជួងទៅតែយោតហើយក៏បានសារភាពប្រាប់យោតតែយោតហ្នឹងបានសាថាអត់បានស្រឡាញ់ម៉ៃទេទុកម៉ៃដូចជាប្អូនស្រីអញ្ចឹងហើយទៅក៏ម៉ៃសួរថាម៉េចបានមិនស្រឡាញ់ខ្លួននាងម៉ៃហ្នឹងគឺជាមនុស្សស្រីដែលស្អាតមនុស្សស្រីដែលល្អអញ្ចឹងហើយមិនស្រឡាញ់ទៀតដោយសារអីឬក៏ដោយសារវណ្ណៈឬក៏អីអញ្ចឹងទៅក៏យកថាមិនមែនដោយសារអញ្ចឹងទេដោយសារវណ្ណៈហ្នឹងដោយសារនាងម៉ៃហ្នឹងគិតថាប្រហែលជាពុកខ្លួនហ្នឹងធ្វើការក្រោមមកគាត់បើយត់បានជាយត់អត់ស្រឡាញ់ខ្លួនទៅយកថាមិនមែនអញ្ចឹងទេបើសិនបើជាវណ្ណៈវិញយត់គឺជាជាតិភ្នងទេហើយគេមើងងាយទៀតប៉ុន្តែនៅគ្រួសារនាងម៉ៃឬក៏ដូចជាអង្គញាព្រមស្រីធ្វើភាសាអត់មានអ្នកណាមើងងាយវិញមើងងាយអញ្ចឹងគាត់ស្រឡាញ់នាងម៉ៃនឹងទុកដូចជាប្អូនអញ្ចឹងអត់មានបានគិតអីច្រើនទេអញ្ចឹងកំពុងតែនិយាយគ្នាហ្នឹងស្រាប់តែពេលហ្នឹងមានទាហានមួយមកប្រាប់ថាមានអ្នកនាំសារមកពីក្រុងឧដុង្គមកចាំអញ្ចឹងទៅនាងម៉ៃក៏សុំលាទៅចុះយល់ក៏ត្រឡប់ទៅវិញអញ្ចឹងយត់ក៏ទទួលរិះសារហ្នឹងទៅហើយយត់ទទួលរិះសារហ្នឹងហើយយត់បានប្រាប់ទៅអ្នកនាំសារហ្នឹងថាប្រាប់ទៅព្រះមហាសត្វវិញផងថាខ្លួនសូមរៀបកិច្ចការក្នុងដែនកំពង់ស្វាយសិនហើយព្រមទាំងកែនពោសឹកសិនហើយចាំ2ថ្ងៃទៀតនឹងចេញទៅតាមចេញដំណើរតាមរៀបបញ្ជាហើយអញ្ចឹងទៅក៏រៀបចំហើយហើយក៏គេនិយាយនឹងតើនឹងតិនហ្នឹងក៏និយាយពីគ្នាថាមានដឹងហើយថាលោកដេជោបានទទួលព្រះសារពីព្រះមហាសត្វអញ្ចឹងទៅក៏ពីអ្នកហ្នឹងក៏និយាយគ្នាថាហ្នឹងហើយហើយគេសរសើរចិត្តគំនិតយោតថាយោតហ្នឹងគឺជាមនុស្សដែលមានគំនិតជឿនលឿនណាហើយមិនត្រឹមតែប៉ុណ្ណោះគឺជាមនុស្សដែលមានគុណធម៌ទៀតហើយគេអញ្ចឹងទៅតយនឹងតិនហ្នឹងក៏និយាយពីរឿងហ្នឹងហើយក៏និយាយពីការដែលយោតទៅចេញហ្នឹងគឺទៅបង្ក្រាបជ្រៃសឹកសៀមនៅខេត្តពោធិ៍សាត់ហ៎ដែលមកឈានពានប្រទេសខ្មែរយើងហ្នឹងអញ្ចឹងចូលដល់ឆាទី10ហ្នឹងដែលយោយតក៏បានទៅជួបនៅបច្ចៅចៃចេស្តានៅវាំងក្រុងដងនៅពេលដែលទៅជួបហើយអញ្ចឹងទៅក៏ព្រះចៃចេស្តាហ្នឹងក៏ប្រាប់យោថាគាត់បានទទួលបណ្ដាំពីតេជោមាសថាអញ្ចេះគឺមានតែយោទេដែលជាសិស្សសំណប់ហើយមានធ្វើដែលខ្លាំងពូកែណាស់ដែលជាស្នងមរតកគុណវិជ្ជានិងក្បួនតម្រាបច្ចៃសង្គ្រាមរបស់គាត់ហើយក៏មានយោនេះឯងដែលគឺជាអ្នកដែលមានសមត្ថភាពដែលអាចកម្ចាត់សត្រូវបានដល់អញ្ចឹងទៅយត់ថាំងខ្លួនមិនហ៊ានតាំងស្មារនឹងលោកគ្រូរបស់ខ្លួនទេប៉ុន្តែខ្លួននឹងប្រាជ្ញាថានឹងការពារទឹកដីនឹងហ៊ានបូជាជីវិតដើម្បីបម្រើជាទៀតអញ្ចឹងព្រះចៅជាស្ដាក៏ប្រាប់យត់ថាអញ្ចេះយើងមានសង្គ្រាមជាមួយសៀមហើយអង្គញាកលាហោមនិងអង្គញាចក្រីបានលើកតបទៅប្រមាណដងហើយប៉ុន្តែបរាជ័យអញ្ចឹងសួរថាតើយត់មានយុទ្ធវិធីយ៉ាងណាក៏យត់ក៏ថាហេតុអីបានបរាជ័យពីព្រោះអង្គញាទាំងពីរនឹងឬក៏អង្គញាទាំងពីរនឹងឆ្លោះឆ្លើយលើប្រការណាមួយនៃក្បួនបច្ចេកសង្គ្រាមព្រោះមេតបនឹងត្រូវប្រកាន់ខ្ជាប់នៅលក្ខណៈ12ប្រការដល់ព្រះមហាសិស្សសួរថា12ប្រការហ្នឹងឯខ្លះក៏យល់ថា12ប្រការហ្នឹងមានរៀបរាប់ហោហែទៅក៏យល់ថាខ្លួននឹងមាន10ប្រការឯងគឺមាន10ប្រការស្រាប់ហើយប៉ុន្តែខ្វះនៅ2ប្រការទៀតគឺប្រការទី11និងប្រការទី12អញ្ចឹងព្រះមហាសិស្សសួរថាហ្នឹងឯគេអញ្ចឹងក៏យល់ហ្នឹងក៏ប្រាប់វិញថាប្រការទី1 11ហ្នឹងគឺសូមព្រះមហាសត្វប្រេតទៅទានអាញាសឹកដល់ខ្លួនរហូតដល់ចាប់សង្គ្រាមប្រការទី2ហ្នឹងគឺសូមព្រះមហាសន្និទ្រង់ព្រះរំលឹកយ៉ាងណាកុំឲ្យទូបង្គំមេតបហ្នឹងខ្វល់ខ្វាយពីសត្រូវនៅខាងក្រៅខ្នងឯសោះអញ្ចឹងព្រះមហាសន្និសួរដល់ដល់ទៅក៏ពេលនោះអ្នកមានងូនៅក្បែរនឹងដែរក៏ថាយត់ហ្នឹងគឺជាមនុស្សមួយដែលនិយាយប្រហើណាដល់ពេលរួចអញ្ចឹងទៅក៏យត់ថាកុំឲ្យព្រះនាងហ្នឹងពោពីបែបនេះមិនត្រឹមត្រូវទេយត់អត់មានកម្រិតអញ្ចឹងទេអញ្ចឹងក៏ព្រះមហាសន្និហ្នឹងក៏មិនសួរដល់ដល់ទៀតទេក៏ប្រាប់ថាឥឡូវអត់អីទេខ្លួននឹងធ្វើជាឲ្យគេធ្វើជាលិលិអសរផៃបកគោនៅដែរអាញាសឹកហើយនឹងសន្យានឹងគោរពតាមពីដែលយត់នឹងសុំបន្ថែមពីហ្នឹងដោយមិនឲ្យយត់នឹងកង្វល់រឿងស្រត្រូវក្រៅខ្នងឯង
hai cơ thể rìa sát tay tăng để cho giót ở trên cho bằng tầng chân để cho giót trên cho bằng này nếu bé để cho giót trên cho bằng nó kinh giấy pi mơn chai trong rạc đây cô đại chị cô này miên mộng mặt ở đủ vẻ chứ hai cơ chi bông pro đó bỏ này mình nụ tiền chân kinh giấy tha bộ mơn chai trong rạc nó mình sẽ bài chết đi là xa tay bộ nó trâu cho giót nó kèn tử vô ca môn ca đây ở nhà chạc cây nâng cả là hào một cái bộ kê rốt kịch luôn tài lực nó rốt rốt bán này xa tại mình đại nhà sạc tay bộ kê nó khoa khoai à bần thái bê nó bộ kê tham bạch khoa lê là xa tay nè mình ngũ bàm tha bộ kê mình là ca nó ai rốt kịch luôn tài đồng vệ tử bởi mình là ca nặng chân pin này nó khoa hai phép tha ai mình chạy chẳng ra nó tha ai tự sạc luôn bán này đó là chân tới để cho giọt nâng ông nhà prom sai những cái bông phía xa khi chấm nón con toa sút tha con toa bận ná miếng biên bận nai bận nà hai đập bè cái bông tại phía xa khi này nắng đi toi đi tân cái châu mao cái phép tha cô luôn mà nâng cho bà hai tha toa sút tới đường khoa biên ai bị chụp bàn tại dẹp bè bằng màn khay vậy hai bộ tai bộ kê miếng bị tì đường mỏ mà bị xét bộ kê con toa bọc kê nó khá há nè tại sao thì bộ kê nó ban cho băng cho nè toa bọc ông nhà chặt cây nó ở nhà cả là hồng thay thay nàng lại vừa con toa kê nó sờ bài chặt khang tạm đường mình ta khá há cả là khang bộ cho trong cho băng chẳng có để cho giọt phép tha cô luôn mà sờ đằng hai vậy tham bù lại ấy đè ông nhà chặt cây nó ở nhà cả là hôm chín nãy ở tranh sự kiện về môn đại sao tại mình sờ cây nó hai đợt về rồi tới ở nhà phòng say sưa thay rồi ở sờ cây nó cây cây nó đang giằng mạch rồi tới giọt có để cho giọt có prap thử vinh hai để cho giọt cũng có bệnh chi ở nhà phòng say nó phải chung tuột ประชุมตอบนั่งเอาน้ำเคลียร์กับรถไซด์ดำใบสร้างสร้างมาเตี้ยดิฉันร้องการเปลี่ยนหมู่ฐานดำใบกับเอาตอบสตรีโจปนท้ายโครงการกับรถไซด์นั่งตอบถึงอ้อตอบถึงอ้อกู้ฮามลูกเม็ดให้เตอร์โอ้บัสไซด์เออรถไซด์มาประชาจงอันเมียนนะโอ้ประตาอีบ้านเลยบัสนั้นมีนะโอ้ประตาอีมาปรับกลุ่นเพียงจังได้โจยอดมาปรับหายหายจังตื้อออกงานปรุงไซด์ที่ประสาทรับก็อดเยอะเลยก็ไปเชียร์ติดตามหนึ่งปีตาตามนั่งเสียบตะปูเมินใจจงระนั่งเสียบตาคลายเอาคลายแต้มดองเอาคลายแต้มดองแองแองบองขลุนแองขลุนจีเนตตะโกปงปูทามันกูน่ามาเถื่อกับนายเรื่องตักใดเรื่องไอ้จังไงกูขลุนนั่งกูแต่สบายกูแต่สบายกูแต่ฮือฮากลมควาเรื่องจีนมีตะพงเหมือนจังหายนำมวยติดแองถ้าบองใส่จีเนตเมียงนูพองนู้ก็แผลท่าตั้งไปดามเอ้ยมักไม่บรรดาเกอโอดใส่ไปจ้าจ้องไอ้มีนโอปตาโอปจระโอไม่กัดก็ไปชี้ไอ้ปุ๊บปะปนนั่งโอ้ปะดาวจ้องมาวิ่งโอ้ปะดาวจ้องมาไปจำโอ้ปะจ้าให้โอ้ปะดาวจ้องจังเลยไปแต่เคยแบบนั่งหายองยาปรุงใส่ที่ภาษาตอนนั้นก็โยดมนั่งนั่งเตอร์ทรายสมโตเตอร์ปรับโจยอนเรื่องนี้ตอนหนึ่งต้อยนั่งก็เช่าได้ทางไม่มาในโจยอนต้องไปชี้ไอ้เธอไอ้โอ้ปะดาวใส่ไปจ้าจ้องรอโดยเตอร์กระทั่งผายชี้อับซอกให้เหมือนเตอร์ก่อนในต้อยสันทามในโจยอนนั่งโจยจะถอยพลายพลายติดตายปุกเกนั่งอธิมิชังให้ปุกเกย์โยธากองตอบได้คลังคล้าคือจิตกองตอบได้เจอกรุบตามบัตรมีเมตตบมันเตรียมตายปะเนาะหายกระปงตายจะใจคณิเสพตายได้โจยอดนั่งองยาปรุงใส่นั่งก็มาดอลให้ก็เคยเมินใจรักก็สัวก็สัวเต้เมินใจจงรักนั่งก็ตอบเป็นทาปุกเกนั่งปุกเกนั่งจิตกองบอกองยามไตรให้จิตองปรดบานแอมหนึ่งหนูให้ได้โจยอดนั่งก็สัวก็ไปเจียตติดทาเอาจับเมินใจจงรักตัดสลับรูปเมินใจจงรักในห้าชีสเตอร์นึกไกลขนองจังเมินใจจงรักก็ตะบานเกยสลับจากนึกเป็นนึกเตอร์ซาแต่เมินใจจงรักนั่งปะป้วนมันกรุบมันเกาคล้ายไม่ตัวลอยจ้ะโดยในตอนที่ตันทานจังกองตัวแบบคลั่งคือเธอจะกรุบไม่แบบเธอไม่เธอจังหายยังเช้าและท่าให้ไอ้บานได้โจยอดไอโอรุสไรประจักษ์จงกลมน้องไอจ้ะกลมน้องติดเทียบยังดังไงจังเกินใหญ่โจดาชาติเด็กปีกินใหญ่ทานเนี่ยมันเลี้ยงนู้สบายจัดนะพี่ปู่เนี่ยมันเลี้ยงนู้คือเจียมแฮสคือเจียคือเจียมแฮใส่ได้แปมหักสัตว์สัตว์ไตเลเกย์ให้เนี่ยมันเลี้ยงนู้ที่สาวนั้นคือแตงแต่เมียนเกย์มารกหลอดให้ตราสมบัติจะโหโจหลอดไปแท้คือแปมหักสัตว์มาได้จุดตัวจัดนั่งเนี่ยมันเลี้ยงมาโดนน่าลอยแสบตาใหญ่ไปนั่งแสบตาไงมวยนั่งโลสกุลมาประตูเนี่ยมันเลี้ยงปีดำนั่งได้โจยอดนั่งบานสลับมือใจจงรักได้ตรีจิปโอในจังมันเนี่ยมันเลี้ยงขวานตะดังพริ้มคังแพลนถ้าให้ไอ้มันยอดนั่งเห็นสลับโอนคลุนจังก็โยเรื่องนั่งก็ตะปราบบาดใจเจชิสดาจังปองดังพริ้มปองกราดได้ปองกราดได้ปองก็บัญชีเอาองยาปีรุกนั่งเตอร์ประกาศเชยสักจำนวนได้โจยอดให้ไอ้โจยอดมาตุตุโต
ប៉ុន្តែពេលដែលទៅគឺមិនបានថ្ងៃផងទេមេតបទាំងពីរត្រឡប់មកវិញហើយក៏ទូប្រាប់ថាបិជយយត់ថាមិនមកមិនបានមកទេដោយសារតែខ្លួននឹងជាប់ច្បាំងអញ្ចឹងព្រះមហាក្សត្រនឹងព្យាយាមផ្ញើចត់ម៉ាយទៅទៀតជាលើកទី2ទៅទៀតក៏យត់គាត់មកដែរដល់4ខែក្រោយក៏អ្នកម្នាងនោះនឹងរំអុកស្អាតទៀតថាហេតុអីបានហៅយត់មកមិនបានព្រោះចិត្ត4ខែយត់នៅតែមកទៀតអញ្ចឹងក៏ផ្ញើរិះសាទៅម្ដងទៀតផ្ញើរិះសាមកម្ដងទៀតក៏យត់ថាយត់នឹងមកនៅពេលដែលរៀបចំកិច្ចការរួចច្បាំងហើយនឹងមកជួបផ្ទាល់ជាមួយនឹងដើមចោតហ្នឹងមកជួបផ្ទាល់នឹងអ្នកមានងូនឹងតែម្ដងចាអញ្ចឹងមិនថាផ្ញើរិះសាទៅ3ដងបាននេះដល់ស្អីឡើងមកដល់ស្អីឡើងមកប៉ុន្តែមុននឹងមកហ្នឹងព្រះមហាក្សត្រឲ្យគេរៀបចំកន្លែងហ្នឹងគឺឲ្យយត់ហ្នឹងថាយត់ហ្នឹងគឺជាជនជាតិភីតិចឯងអញ្ចឹងអត់មានកន្លែងអង្គុយស្មើនឹងអ្នកមានងូឯងអង្គុយខាងក្រោមកុំឲ្យនៅក្បែរអ្នកមានងូឲ្យឋានៈអ្នកមានងូហ្នឹងខ្ពស់ជាងដល់ពេលអញ្ចឹងទៅក៏គេរៀបចំកន្លែងឲ្យស្អីឡើងទៅជួយយត់មកមែនមកដល់មានអគ្គរូបអស់មន្ត្រីហើយហើយអញ្ចឹងទៅក៏ឲ្យមន្ត្រីទាំងអស់ហ្នឹងធ្វើជាសាក់សីទៀតហើយនៅពេលដែលជជែកជាមួយអ្នកនាងនោះយកអ្នកនាងនោះសួរថាមិនបានយកសន្លប់យកថាដូចសារតែមើលចែកចង្ក្រាក់ហ្នឹងមិនគ្រប់បញ្ជាហើយដល់ពេលរួចទៅក៏អ្នកនាងនោះថាគ្មានណាអូរស្មីម្ចាស់ចង់ទេដល់ហើយអញ្ចឹងទៅក៏យកប្រាប់ថានេះគឺជាបញ្ជាហើយមើលចែកចង្ក្រាក់នឹងប៉ាពួកហ្នឹងគឺជាស្ត្រើនក្រៅខ្នងអ្នកនាងនោះនៅតែបកាយទៀតអ្នកនាងនោះកាយទៀតក៏ទៅចូលយកហ្នឹងក៏ប្រាប់ថាគាត់ស៊ើបដឹងអស់ហើយហើយថាអ្នកមនាងនោះនឹងក៏ជាសត្រូវក្រៅខ្នងដែរដែលរំខានព្រោះកាលពីមុនដែរអញ្ញាចក្រីនិងអញ្ញាកលាហមទៅច្បាំងហ៎ពេលនោះអ្នកមនាងនោះនឹងបានកាត់ឈ្មោះជាប់អ្នកជាប់កំណែយ៉ាងច្រើនរាប់រយនាក់ដែលសំអាងថាជាសាច់ញាតិតែធ្វើនេះហើយគឺខ្វះទ័ពហើយតបបាក់ទាំងចិត្តព្រោះជាទង្វើអយុធធម៌យើងដឹងថាអយុធធម៌យ៉ាងម៉េចដោយសារតែកូនអ្នកមានគឺរួចផុតពីកំណែនរីឯកូនអ្នកក្រទៅធ្វើកំណែនអញ្ចឹងតើគេមានទឹកចិត្តនៅក្នុងការច្បាំងអត់គេមានទេអ្នកមនាងនោះនៅតែចោតយកទៀតហើយអាយយ៉ាងនោះទទួលទោសដែលសម្រាប់អូនថ្លៃស្ដាច់ពូមើលចែកចង្រាក់ត្រូវជាប្អូនថ្លៃស្ដាច់ប៉ុន្តែដែលចូលយត់នៅបច្ចោតបឋមថាអ្នកមនាងនោះនេះគឺជាមនុស្សក្បត់ជាតិពេញទីតែម្ដងព្រោះពេលដែលខ្លួនចាប់ដៃច្បាស់ហ្នឹងអ្នកមនាងនោះនឹងគិតតែប៉ັດទូប្រតិជាអភិសាទៅដែលទុកឱកាសហ្នឹងឲ្យពួកជ្រើយសឹកសៀមនឹងវាកំទេចកងទ័ពដែលគ្មានមេដឹកនាំហើយម្យ៉ាងទៀតណាអ្នកមនាងនោះដឹងច្បាស់ហើយមុននឹងចេញច្បាំងហ្នឹងប្រតិជាបានធ្វើកិច្ចសន្យាមួយយ៉ាងយត់ជាមួយយត់ហ្នឹងច្បាស់ហើយថាមិនឲ្យបារម្ភពីសត្រូវក្រៅខ្នងទេតែអ្នកមនាងនោះនឹងជាសត្រូវក្រៅខ្នងអញ្ចឹងអ្នកមនាងនោះនៅតែអាអាមិនះទៀតក៏ទៅចូលយត់ហ្នឹងមកបានគប់កូនដាវសម្រាប់អ្នកមនាងនោះស្លាប់ទៅហើយបានប្រកាសប្រាប់មន្ត្រីទាំងអស់នោះថានៅពេលដែលខ្លួនមកក្រាបសត្រូវចាប់ហើយខ្លួននឹងមកទទួលទោសដោយខ្លួនឯងមិនចាំបាច់ឲ្យព្រះមហាក្សត្របារម្ភទេចឹងទៅមកទៀតចឹងក៏យត់ក៏ទៅវិញហើយយត់ក៏បានប្រុងប្រៀបតបរួចជាស្រេចដើម្បីចេញប្រយុទ្ធដោយសារតែយើងដឹងពីស្ថានភាពតបខាងគេហើយនោះទៅចូលយត់ហ្នឹងក៏បាននិយាយថាការឈ្លានពានរបស់សៀមហ្នឹងគឺអត់ឈប់ឈរទេហើយមួយទៀតបើសិនបើយើងមិនបង្ក្រាបសៀមបានទេនោះវាអាចនឹងការប្រយុទ្ធគ្នារវាងនគរនិងនគរនិងរដ្ឋបាលទៀតហើយចឹងយត់បានរៀបចំបាញ់ចែកតបយ៉ាងលម្អិតណាស់គឺក៏ឲ្យមើងកំពង់ហៅនឹងត្រូវនាំតបទៅជលោឲ្យពួកនឹងចេញពីប្រទាយមកហើយធ្វើកតតំដៃឲ្យពួកនឹងដេញដល់ព្រៃខ្មែរមករីឯមឿងលវែកនឹងត្រូវទៅនាំតបទៅដែរទៅតាមលាក់ខ្លួនបែកខាងក្រៅប្រទាយខ្មាំងនៅពេលដែលពួកខ្មាំងចេញមកត្រូវទៅវាយលុកចូលប្រទាយក្នុងនឹងរីឯអង្ញាព្រំស្រីទ្វីបសា10នឹងលោកបាឡាត់គឺឲ្យនៅចាំលាក់ខ្លួននៅព្រៃខ្មែរដើម្បីបើកមុខស្នែងក្បីចាំឡោមពតរីឯខ្លួននឹងនៅពេលដែលឡោមពតហើយខ្លួននឹងចូលទៅច្បាំងវាបហាតែម្ដងហើយយ៉ាងនឹងក៏បានលើកទឹកចិត្តកម្លាំងកងទ័ពឲ្យប្រាជ្ញាធ្វើពលកម្មការពារប្រទេសជាតិចឹងកងទ័ពរត់តែខ្លាំងទៅតែម្ដងរីឯទ័ពខាងសៀមវិញចុះដល់ឆាកទី14ទ័ពខាងសៀមវិញក្រោមការណែនាំរបស់មេទ័ពឈិតនឹងគេបានសន្ទនាថាគេនឹងខ្លាចតែតេជោមាសមួយឯងដោយសារតែតេជោមាសស្លាប់នឹងហើយដែលធ្វើឲ្យពួកគេហ៊ានបបោផ្ដុំគ្នាលើកច្បាំងវាក្រុងដងមានជ័យហើយនៅពេលដែលគេវាបានក្រុងដងមានជ័យគេនឹងលើកអមវិស្រុកខ្មែរតែក្រោបយកស្រុកខ្មែរតែម្ដងពីព្រោះគេអត់មានខ្លាចមេតបណាទេខ្លាចតែដេជោមាសមួយគាត់មេតបផ្សេងក៏ខ្លាចដែរសំបីតអញ្ញាចក្រីអញ្ញាកលាហោមនៅចាញ់អញ្ចឹងយត់អត់មានអីទៅឈ្នះទេអញ្ចឹងមេតបឈិតនឹងដោយសារការជឿជាក់លើខ្លួនហ្នឹងក៏គេរៀបចំតបដែរគេថាឲ្យលោកកៅនឹងត្រូវលើកតបទៅស្រាប់ឆ្វេងលោកដាំត្រូវលើកតបទៅស្រាប់ស្ដាំរីឯខ្លួនគឺកាន់តបធំនៅកណ្ដាលចាំច្បាំងតែម្ដងប៉ុន្តែការច្បាំងរវាងតបសៀមនិងខ្មែរនឹងគឺតបខ្មែរទទួលបានជោគជ័យអញ្ចឹងនៅច្បាំងបានជោគជ័យហើយនឹងទៅចូលយត់នឹងបានបញ្ជាឲ្យនេតិហ៊ាននឹងបញ្ជូនជ្រៃសឹកទៅក្រុងឧដុង
អណាស្រាប់ស្រាប់ទៅអណានៅរស់បញ្ជូនទៅក្រុងដងធ្វើជាជ្រៃសឹកហើយឲ្យគេធ្វើគ្នាយ៉ាងមាំដើម្បីដាក់ខ្លួនទៅទទួលទោសវិញអញ្ចឹងឧញ្ញាចក្រីបានក្រាបថ្វាយបង្គំប្រជាជាតិស្ដាថាយត់មកហើយយត់បានទទួលជោគជ័យហើយហើយយត់ហ្នឹងបានដាក់គ្នាខ្លួនឯងចូលវាំងដើម្បីថ្វាយដល់អញ្ញាសឹកវិញនឹងរងចាំការកាត់ទោសពីព្រះអង្គអញ្ចឹងបច្ច័យចេស្តាបច្ច័យចេស្តាព្រះអង្គគិតថាគាត់ខ្លួនឯងថាយត់នេះគឺមនុស្សក្លាហានណាស់ហើយក៏បានដោះលែងយត់ទៅវិញដោយសារគាត់ដឹងថាអ្នកណាក៏ដឹងដែរថាអ្នកនាងនោះគឺជាអ្នកក្បត់ជាតិអញ្ចឹងបើសិនបើយត់ខ្លួននឹងកាត់ទោសយត់នោះខ្លាចគេមានពាក្យនិន្ទាហើយគេមិនគ្រប់ទៀតទេអញ្ចឹងទៅក៏ដោះលែងយត់ឲ្យទៅវិញហើយឲ្យយត់ហ្នឹងទៅគ្រប់គ្រងនៅដែនកំពង់ស្វាយដូចដើមទៅអញ្ចឹងយត់ត្រូវត្រឡប់ទៅគ្រប់គ្រងនៅដែនកំពង់ស្វាយវិញអញ្ចឹងរីឯជំទាវស្រែដែលទទួលបានដំណឹងថាដែលចូលយត់ឆ្អឹងឆ្វេងហ្នឹងក៏មកទទួលអបអរសាទរយត់ហើយក៏ត្រៀមរបស់របរមួយចំនួនសម្រាប់ជូនយត់ថែមទៀតពិសេសហ្នឹងក៏ជំទាវស្រែប្រាប់ថាខ្លួនហ្នឹងនឹងរៀបចំឲ្យយត់មានគូសកលដែរព្រោះនេះជាបំណងរបស់ខ្លួនហ្នឹងតាំងពីដែលចូលមាននៅមានជីវិតមកម្លេះប៉ុន្តែមិនទាន់បានរៀបចំឲ្យយត់អញ្ចឹងយត់ប្រាប់ជំទាវស្រែថាខ្លួនមានចិត្តស្រឡាញ់លើគេហើយប៉ុន្តែខ្លាចជំទាវហ្នឹងមិនព្រមចូលដឹងអញ្ចឹងជំទាវសួរមិនបានអញ្ចឹងយត់គាត់មិនជំទាស់ទេទៅក៏យកថាំកំអាសិនជំទាវដល់អញ្ចឹងទៅក៏ជំទាវប្រាប់ថានឹងនេះឲ្យយត់ហើយនឹងអស់លោកទាំងអស់ហ្នឹងទៅពិសារអាហារនៅផ្ទះជំទាវពិធីជំទាវនឹងរៀបចំពិធីយ៉ាងអធិកធមដើម្បីជូនក្នុងការធ្វើសង្គ្រាមជោគជ័យហ្នឹងចាអញ្ចឹងនៅវគ្គទី15ប៉ុណ្ណឹងហើយតាមទៀតគឺឆាកទី16តែម្ដងឆាកទី16ហ្នឹងគឺនិយាយពីនាងម៉ៃនាងម៉ៃបានមកផ្ទះយកទាំងតក់កហល់ហើយខំទៅជួយយកខ្លាំងណាស់ដែលសារតែដែលជួយយកហ្នឹងបានបដិសេធស្នេហានាងហើយបែរជាពឹងពាក់ឪពុករបស់នាងនឹងចាស់ទុំឲ្យជួយស្ដីជំទាវស្រែនវិញពេលនោះដែលជួយយកថាហើយក៏ប្រាប់ថាខ្លួននឹងតបូហើយអញ្ចឹងយល់ថាបើតបូក៏អត់សមដែរបើតបូដើម្បីពេញចិត្តនឹងបួតអីទេប៉ុន្តែបើសិនបើតបូស្នេហាគឺជារឿងមួយដែលខុសហើយហើយក៏ប្រាប់នឹងនិយាយម៉ៃវិញថាស្នេហាពិតគឺមិនអាចបង្ខំទេវាត្រូវកើតឡើងដោយសារមនុស្សចេតនាម៉ៃអញ្ចឹងក៏នាងម៉ៃនឹងក៏យល់នៅសក្តីដែលទៅយល់ប្រាប់ហើយក៏ថាយល់គឺជាមនុស្សដែលល្អមែនហើយគឺមនុស្សដែលមានគំនិតជីវរៈបរោះដូច្នេះហើយនាងម៉ៃក៏សុំទៅយល់ជាបងធัวអស់មួយជីវិតទៅចាអញ្ចឹងដល់ពេលហើយមកទៀតគឺដល់វគ្គឆាកទី17គឺនិយាយពីអង្គការព្រំស្រីហ្នឹងបានមកជំរាបទៅចូលយត់វិញពីការបដិសេធរបស់ជំទាវស្រែនព្រោះគេចូលស្រីនឹងជំទាវស្រែន3ដងហើយតាមការប្រែប្រាំរបស់ទៅចូលយត់ប៉ុន្តែជំទាវស្រែនហ្នឹងនៅតែបដិសេធទៀតអញ្ចឹងដំបូងគឺរុះរេរតែដល់ហើយទៅក៏ជំទាវស្រែនប្រាប់ថាខ្លួនមិនអាចទទួលយត់ជាស្វាមីបានទេព្រោះយត់ហ្នឹងគឺជាអតីតបាវម្រើគាត់ហើយមានដើមកំណើតជាជនជាតិភាគតិចទៀតម្យ៉ាងក៏ជាសិស្សរបស់គ្រូគាត់ជាសិស្សរបស់ប្តីគាត់ទៀតអញ្ចឹងក៏ទទួលទេតែអញ្ញាព្រំស្រីថាជំទាវស្រែនិយាយអញ្ចឹងប៉ុន្តែបើតាមការសង្កេតពិចារណាច្បាស់លាស់ទៅគាត់ក៏ថាជំទាវស្រែនហ្នឹងហាក់មានសមានចិត្តលើដូចយត់ណាស់តែមកពីតំណវណ្ណៈអញ្ចឹងយត់ថាប្រហែលមកពីតំណវណ្ណៈហ្នឹងដែរអញ្ចឹងក៏យត់ហ្នឹងក៏ប្រើល្បិចប្រើល្បិចហ្នឹងឲ្យគេហ្នឹងទទួលយកកម្មចារដាផ្ទះរបស់ជំទាវស្រែនហ្នឹងមកឲ្យជាងដាប់ឆាក់ជារូបពុទ្ធបដិមានិងរូបដូចមាសហើយប្រកាសធ្វើបុណ្យយ៉ាងធំបញ្ជូនកុសលទៅគ្រូរបស់ខ្លួនហើយអញ្ចឹងទៅក៏ថ្ងៃបុណ្យនឹងមកដល់អញ្ចឹងទៅគំទាវសែនដំបងក៏បាក់ចិត្តដែរដោយសារតែយកហ្នឹងបានពឹងចាស់ទុំមកជួយស្ដីម្ដងមានច្រើនដងហើយតែប៉ិននាងក៏ស្រឡាញ់យកដែរប៉ុន្តែនាងក៏ថាយកហ្នឹងគឺធ្លាប់ជាបើបម្រើរបស់នាងម្យ៉ាងទៀតយកជាជនជាតិពេតិចជំទាវស្រែនគាត់ថាបើសិនបើហ៊ានខ្លួនហ៊ានទទួលយកយត់ហ្នឹងប្រកាសជាអ្នកភូមិច្បាស់ជាគេនឹងទាននាងជាមិនខានទេដល់ថ្ងៃពិធីនឹងមកដល់ហ្នឹងដូចចូលយកហ្នឹងបានរៀបចំពិធីហ្នឹងជំទាវស្រែហ្នឹងក៏ចូលរួមដែរហើយទៅក៏ចូលរួមហើយក៏កលេចឃើញរូបបដិមាទាំងរូបបដិមានោះមានរូបបដិមាប្តីរបស់ខ្លួនទៀតមានរូបពុទ្ធរូបទៀតហើយទៅក៏ខ្លួនហ្នឹងចូលទៅអុជធូបថ្វាយបង្គំសំពះហើយដល់ពេលនោះហើយដែលចូលយកសួរទៅជំទាវស្រែថាលោកជំទាវសំពះអ្វីជំទាវប្រាប់ថាយកអត់ឃើញទេខ្លួនកំពុងតែសំពះរូបពុទ្ធរូបនិងរូបស្វាមីហើយចឹងទៅគាត់សួរថាតើលោកជំទាវដឹងទេតើរូបនឹងសាងមកពីអីយករូបនេះមិនមែនសាងមកពីថ្មទេរូបនេះសាងមកពីឈើព្រោះចម្លាក់ជាញពីឈើដល់រួចចឹងទៅក៏ដែលចូលយកសួរទៀតថាតើជំទាវដឹងទេថាឈើនឹងយកមកពីណាហើយដល់ពេលរួចទៅក៏ជំទាវថាមិនដឹងហើយទៅក៏ប្រាប់ថាឈើហ្នឹងគឺបានមកពីកម្មចដាផ្ទះទីកម្មចដាទី1របស់ផ្ទះលោកជំទាវហ្នឹង
ដែលយកមច្ឆៈហ្នឹងពេលនោះហើយដែលជំទាវយល់ពីសក្តីរបស់យតដែលយតហ្នឹងគឺចង់ប្រឆាំងពេចគឺចង់ប្រាប់ទៅទៅជំទាវថាមិនគួរណាមានគំនិតឬអាងវណ្ណៈបែបហ្នឹងទេតាមពិតទៅចិត្តរបស់យតគាត់ប្រាប់ហើយថាគាត់មិនលាក់បាំងទេនៅក្នុងដែនដីកំពង់ស្វាយនេះទាំងមូលគាត់រស់នារីណាដែលមានលក្ខណៈល្អដូចជំទាវស្រែនគ្មានទេមានតែជំទាវស្រែនមួយគត់អញ្ចឹងហើយដែលគេដែលគាត់ឲ្យគេហ្នឹងចូលនឹងជំទាវស្រែនហើយម្យ៉ាងទៀតក៏ជំទាវស្រែនក៏ថាដែរថាតាពិតគាត់ក៏មានចិត្តលើយតដែរប៉ុន្តែដោយសារមានគំនិតប្រកាន់វណ្ណៈអង្គទៅចេះតែប្រកែកឥឡូវហ្នឹងគាត់លែងប្រកែកហើយពីព្រោះអីការប្រកាន់វណ្ណៈហ្នឹងគឺជាគំនិតអយុត្តិធម៌បំផុតដោយរូបយតអញ្ចឹងយតជាជនជាតិភេតិចប៉ុន្តែយតគឺមានសក្តីមានស្មារតីស្នេហាជាតិមិត្តភូមិខ្ពស់ណាស់ហើយក៏ជាវីរៈជនមួយដ៏អង់អាចក្លាហានមួយនៅក្នុងសាវតាដែរពេលនោះក៏នាងម៉ៃនាងអីហ្នឹងក៏ពេលទុកគ្នាក៏នាំគ្នាអបអរសាទរដែលជំទាវស្រែហ្នឹងព្រមផ្លាស់ប្តូរចិត្តគំនិតហើយព្រមទទួលយតហ្នឹងជាស្វាមីព្រមរៀបការមួយយតអញ្ចឹងរឿងនេះចុងក្រោយគេគឺជំទាវព្រមទទួលយតហើយព្រមរៀបការជាមួយយតអញ្ចឹងរឿងសរុបមកវិញរឿងនៃជោយតនេះគឺមានទាំងអស់18វគ្គដែលជាស្នាដៃនិពន្ធរបស់លោកទីយហួតមុននឹងបញ្ចប់នាងខ្ញុំសូមអភ័យទោសចំពោះកំហុសអក្ខរាវិរុទ្ធមួយចំនួនដែលកើតឡើងដោយអចេតនាមិនថាព្យាយាមមើលហើយព្យាយាមមើលទៀតប៉ុន្តែនៅតែមានខុសតិចតួចនៅតែជាមិនផុតអញ្ចឹងនាងខ្ញុំសូមអភ័យទោសពីសំណាក់បងប្អូនសិស្សានុសិស្សក៏ដូចជាមិត្តអ្នកសិក្សាទាំងអស់គ្នាចាអញ្ចឹងបើឃើញកន្លែងណាខុសជួយកែវិញផងណាពីព្រោះបើត្រឡប់ទៅវិញវាជ្រើណាហើយមើលមេរៀននេះនាងខ្ញុំព្យាយាមសង្ខេបខ្លីប៉ុណ្ណឹងហើយសង្ឃឹមថាបងប្អូននឹងយល់ច្បាស់អំពីរឿងដែលចូលយតបើបងប្អូនថាមិនច្បាស់ទៀតបងប្អូនអាចចូលអានសៀវភៅថែមគឺរឿងដែលចូលយតដែលជាស្នាដៃនិពន្ធរបស់លោកទីយហួតតែម្ដងពីព្រោះរឿងនេះនៅក្នុងកម្មវិធីសិក្សាស្រេចហើយនាងខ្ញុំក៏សង្ឃឹមទៀតដែរថាបងប្អូនបន្តពីសិក្សារឿងនេះហើយគឺអូនអាចឆ្នៃរឿងនេះទៅសរសេរជាសំណេរឬក៏ឆ្នៃទៅប្រើប្រាស់នៅក្នុងជីវភាពប្រចាំថ្ងៃណាមួយដែលបងប្អូនអាចដកស្រង់បានពីគំនិតអប់រំនៃរឿងចាអញ្ចឹងសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត